ចាត់រដ្ឋាភិបាលនិងជនជាតិទីក្រុមនិងជាទីមេត្រីសម្រាប់ព័ត៌មានដីឡៃជាបន្តទៀតនេះយើងចាប់អារម្មណ៍ជាមួយនឹងកម្មវិធីប្រកួត Miss Universe Cambodia ឬបបកញ្ញាចក្រវាលកម្ពុជាឆ្នាំ 2021 បន្តពីធ្វើការប្រកួតប្រជែងយ៉ាងស្វិតស្វាញអស់រយៈពេល 2 សប្តាហ៍កន្លងមកឃើញថាកម្មវិធីនេះបានរកឃើញម្ចាស់មកខុនហើយចាគឺបានទៅលើកញ្ញាងិនម៉ារឌីដូច្នេះដើម្បីជ្រាបលម្អិតនៅព័ត៌មាននេះទូរទស្សនិកជនសូមទស្សនាដូចតទៅ ជាចថាទស្សនិកជនទាំងអស់ប្រកាសជាចង់ដឹងថាតើម្ចាស់មកុដនៅក្នុងកម្មវិធីមីសយូនីវើសខេមបូឌៀ2021នេះមានសមត្ថភាពសម្រស់និងភាពជឿជាក់ខ្លាំងប៉ុណ្ណាទើបកញ្ញាអាចក្រុមមកុដនៅក្នុងកម្មវិធីដ៏ធំមួយនេះដូច្នេះយើងទៅទស្សនាពី វីដេអូតាក់ទងនឹងការឆ្លើយសំណួរនៅក្នុងវគ្គ Top 10និងវគ្ក Top 3របស់កញ្ញារួមជាមួយនឹងបទសម្ភាសន៍របស់អ្នកនាងអានានៅរីត្រីក្រុមមកុដការពីថ្ងៃទី 23 ខែតុលាកន្លងទៅនៅស្ទូឌីយោស្ទឹងមានជ័យដូចតទៅអរគុណនិយាយដល់ចឹងវិទឹកចិត្តដ៏ស្មោះត្រង់របស់ខ្ញុំគឺលោកខ្ញុំចង់ជួបសម្ដេចកិត្តិប្រវត្តិមុនរាជហ៊ុនសែនហើយសារតែគាត់គឺជាស្ត្រីម្នាក់និងជាប្រធាននៃគណៈកម្មការធ្វើសប្បុរសធម៌ទៅដល់ ដែលបានប្រកាន់វណ្ណៈឋានៈក្នុងសង្គមនិងទស្សនៈដែលជាបុរសខ្មែរដែលបានចាប់ទុកលោកថាជានារីម្នាក់ដែលអង្គអាចក្លាហាននិងជាវីរៈនារីនៅក្នុងដូចជាយើងទាំងអស់គ្នាហើយទង្វើរបស់លោកទាំងអស់នេះហើយគឺបានចាក់ឥទ្ធិពលមកដល់រាជខ្មែរទាំងអស់ អាយយើងមានទឹកចិត្តសប្បុរសទៅដល់មនុស្សជុំវិញខ្លួននិងមានវប្បធម៌ក្នុងការចែករំលែកសូមអរគុណគីមីសូអូនចាអាចណែនាំឈ្មោះរបស់អូនម្ដងទីទៅទូរទស្សន៍នីកជនអូនទីអ្នកណាចាជម្រាបសួរបងប្អូននិងអ្នកដែលគាំទ្ររបស់រូបនាងខ្ញុំទាំងអស់នាងខ្ញុំឈ្មោះងិនម៉ាត់ឌីគឺជាបវរកញ្ញាចក្រវាលកម្ពុជាក្នុងឆ្នាំ2021ចា រំភើបខ្លាំងណាស់ទេចំពោះការទទួលបានជ័យលាភីនៅក្នុងកម្មវិធីមីសយូនីវើសខេមបូឌាពី2021នេះជាពិសេសឃើញថាការបដិញ្ញាចិត្តរបស់អូនគឺពិតជាធ្វើឲ្យបងអញ្ញាបានទទួលទស្សនិកជនទាំងអស់នៅទូទាំងប្រទេសណាគាត់ពេញចិត្តជាមួយនឹងការបដិញ្ញាចិត្តរបស់អូនមែនទែនចាចំពោះអូនមានអ្វីក៏ដូចជាចំណាប់អារម្មណ៍បង្ហាញទៅដល់ទូទាំងប្រទេសណាទេ សម្រាប់នាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនទែនដែលនៅក្នុងឆាកជីវិតរបស់នាងខ្ញុំគឺមានតែម្ដងទេហើយពិតជាអរគុណខ្លាំងនៅកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាដែលបានបង្កើតកម្មវិធីនេះឡើងដើម្បីឲ្យស្ត្រីខ្មែរទាំងអស់គាត់មានឱកាសនៅក្នុងការបង្ហាញសម្លេងនិងសមត្ថភាពរបស់គាត់នៅលើវេទិកាដើម្បីជាឥទ្ធិពលជំនួសទៅឲ្យស្ត្រីដែលគាត់មិនមានឱកាសនៅក្នុងការបង្ហាញផងដែរចាអរគុណចា
អញនិយាយបានថាបងជ្រួលជ្រាបមែនតើចារំភើបខ្លាំងមែនតើនៅពេលដែលស្ត្រីខ្មែររបស់យើងគឺកាន់តែមានការវិវត្តពីមួយឆ្នាំទៅមួយឆ្នាំជាពិសេសគឺកម្មវិធី Miss Universe Cambodia នេះតែម្ដងអញ្ចឹងមានជាសារអ្វីលើកទៅគេទៅដល់ស្ត្រីរបស់យើងទាំងអស់គ្នាចាចាសម្រាប់នឹងខ្ញុំជឿជាក់ថាស្ត្រីគ្រប់រូបគឺសុទ្ធសឹងតែមានឥទ្ធិពលនិងមានធម៌ពលប្រកបដោយគុណសម្បត្តិហើយជាពិសេសស្ត្រីក៏ជាកម្លាំងចលករនិងសរសៃឈាមមួយផ្នែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិផងដែរក្នុងនាមនឹងខ្ញុំដែលជាស្ត្រីមេរូបហើយអ្នកទាំងអស់គ្នាដែលជាស្ត្រីគួរតែបញ្ចេញនូវសមត្ថភាពនិងធម៌ពលរបស់យើងទៅឲ្យពិភពលោកបានដឹងថាស្ត្រីខ្មែរគឺមានសមត្ថភាពមានចំណេះដឹងនិងមានភាពជឿជាក់ដូចជាស្ត្រីផ្សេងៗទៀតមកពីបណ្ដាប្រទេសនានានៅលើពិភពលោកនៅក្នុងការពំនាំអរិយធម៌វប្បធម៌និងមកមកប្រទេសជាតិកម្មឆាអន្តរជាតិចា ស្របជាមួយគ្នានោះយើងទៅចាប់អារម្មណ៍ពីសមត្ថភាពរបស់ជ័យលភីរងលំដាប់ទី1ក៏មានសមត្ថភាពសម្រស់ស្រស់ស្អាតមិនចាញ់គ្នានោះទេដោយការឆ្លើយសំណួររបស់កញ្ញាឈុនស្រីណែតបានលើកទឹកចិត្តនិងផ្ដល់បទពិសោធន៍ដល់អ្នកដែលជួបបញ្ហាដូចជាកញ្ញាយ៉ាងច្រើនកញ្ញាក៏បានផ្ដល់នូវបទសម្ភាសន៍ដល់ BTV របស់យើងដោយកញ្ញាពិតជាពេញចិត្តចំពោះជ័យលិភីដែលកញ្ញាទទួលបានយ៉ាងខ្លាំងនាងខ្ញុំមានឱកាសហើយនឹងមានកិត្តិយសខ្លាំងណាស់ដែលបានចូលនៅលើវេទិកាមួយនេះនាងខ្ញុំនឹងចែករំលែកបទពិសោធន៍ជីវិតពិតរបស់នាងខ្ញុំទៅកាន់អ្នកទាំងអស់គ្នាថានាងខ្ញុំធ្លាប់កើតជំងឺមហារីកហើយត្រូវគ្រូពេទ្យតម្រូវឲ្យកាត់ជើងចោលប៉ុន្តែនាងខ្ញុំ
ມັນພ້ອມນັ້ນມັນພ້ອມນັ້ນສົມຕົມມັນພ້ອມນັ້ນເວຍສະນາໄດ້ຊີວິດ សូមអរគុណគាត់ឡើងវិញស្រឡាញ់ខ្លួនឯងលើកទឹកចិត្តខ្លួនឯងខណៈដែលជីវិតយើងធ្លាក់ដល់ចំណេញក្រុមសូនក៏ដោយក៏យើងនៅត្រែមានក្តីសង្ឃឹមជានិច្ចចាសូមអរគុណគ្រឿសួរអូនចានៅនាំឈ្មោះទទួលដាស់នៃជនម្ដងទៀតណាចានាងខ្ញុំឈ្មោះឈុនស្រីនេថាជាស្ត្រីខ្មែរកម្ពុជាក្រុមផងដែរចាអូចានៅក្នុងថ្ងៃនេះទទួលបានជ័យលីភីលេខប្រមាណដែរចាចាគឺលេខទី រំភើបខ្លាំងនឹងពេញចិត្តចំពោះជ័យលីភីដែលអូនទទួលបាននេះដែរទេចារំភើបខ្លាំងហើយមនុស្សស្មានថាខ្លួនឯងអាចធ្វើបានចាមានជីវៈពាក្យបច្ច័យសម្រាប់ផ្ដាំផ្ញើទៅដល់បងប្អូនកម្ពុជាក្រៅរបស់យើងទាំងអស់គ្នាដែលកំពុងតែគ្រប់គ្រងជាពិសេសកំពុងទទួលសាសនាទាំងអស់គ្នាដែរទេចាខ្ញុំមានពាក្យដល់ផ្ញើទៅពួកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយគ្រប់គ្រងអ្នកខ្ញុំកន្លងមកហើយក៏ជាដូចជាថ្ងៃនេះដែរខ្ញុំ
យនឹងគ្រប់គ្រងដល់ឲ្យនៅខ្ញុំនៅខ្ញុំគឺសប្បាយចិត្តខ្លាំងហើយមានតែពាក្យជូនពរឲ្យបងប្អូនទាំងអស់គ្នាសុខសប្បាយហើយនឹងជៀសផុតពីជំងឺកូវីដនឹងទេចាទីចុងក្រោយចង់ឲ្យអូនបដញ្ញាចិត្តក៏ដូចជាផ្ដល់ជាសារលើកទឹកចិត្តទៅដល់អ្នកដែលគាត់បាក់ទឹកចិត្តដូចជាបានដែលអូនបានលើកឡើងអំបញ្ញមិញនៅពេលដែលយើងបានឆ្លើយសំណួរនៅក្នុងកម្មវិធីណាចាមានជាសារនឹងអាចជួយលើកទៅដល់ទ្រុទស្សនិកជនដែលកំពុងទស្សនាទៅបន្តិចចាអ្នកខ្ញុំមានពាក្យបណ្ដាំផ្ញើទៅដល់យុវជនដែលកំពុងតែជួបបញ្ហាបាក់ទឹកចិត្តសូមឲ្យពួកគាត់គិតឡើងវិញហើយគិតវិជ្ជមានចិត្តនេះកុំគិតអវិជ្ជមានព្រោះអីពេលណាដែលយើងនៅដង្ហើមគឺយើងនៅមានក្តីសង្ឃឹមចិត្តនេះយើងកុំអស់សង្ឃឹមយើងកាត់មកគឺដើម្បីដោះស្រាយបញ្ហាប្រឈមមុខនឹងបញ្ហាយើងកុំខ្លាចវេះយើងត្រូវតែប្រឈមមុខនឹងបញ្ហានេះគឺជីវិតរបស់យើងចាតើអូមែនទេណាចំណែកឯជ័យលិភីរងលំដាប់ទី2កញ្ញាស៊ីមម៉ាការ៉េតបេចរណៃកូនកាត់ខ្មែរអាមេរិករូបនេះក៏បានធ្វើឲ្យទស្សនិកជនជាច្រើនពេញចិត្តចំពោះការឆ្លើយសំណួររបស់កញ្ញាបានយ៉ាងល្អផងដែរដូច្នេះដើម្បីជ្រាបការច្បាស់នោះយើងទៅទស្សនានៃការឆ្លើយសំណួររបស់កញ្ញារួមជាមួយនឹងបទសម្ភាសន៍ជាមួយនឹងក្រុមការងារ BTV របស់យើងដូចតទៅ For social media it could be both a negative and positive you know there'sScandalous drama that is on social media. But not only that, there are good things, the positive side on social media, which is good content, make audience laugh, and it definitely affects us as in the youth. But overall, it does not depend on one thing, but it depends on the both of the side effects of positive and negative. Thank you. Kim Soon. Cha, nae nom chmua tra tru ta sneak chon mon tai cha.នេះខ្ញុំក៏ឈ្មោះ Margaret Pectorinai នេះខ្ញុំបាក់ស្លាកលេខ1ហើយនេះខ្ញុំឈ្មោះលេខ3 second runner up ចារំភើបខ្លាំងដែរទេចាចំណាយចំពោះជ័យលីដេអូនទទួលបានណាចាពិតជាសប្បាយចិត្តមែនតើហើយនេះខ្ញុំមកនេះពីព្រោះនេះខ្ញុំមកចង់ឆ្នាំមកទេប៉ុន្តែនេះខ្ញុំចង់និយាយពី advocacy របស់នេះខ្ញុំពីក្នុងបេះដូងហើយនេះខ្ញុំចង់និយាយដូចចង់And that's why it makes me feel like I'm more comfortable than just wanting to win because that's just not me. And I've always been advocating for my advocacy for a few months and I'm still proud that I am here today because as again, it's not winning. ដូច្នេះបើសិនជាអូនមានឱកាសម្ដងទៀតនៅក្នុងការចូលរួមនៅកម្មវិធីផ្សេងឬក៏កម្មវិធីនេះអូនចង់បញ្ញាចិត្តនៅក្នុងការយកជ័យលាភីនៅក្នុងកម្មវិធីយើងបងទីដែរអានគឺពិតជាបបាក់ងាយប៉ុន្តែខ្ញុំថា it depends ប៉ុន្តែ maybe in the future we'll see ចាំមើលសិនចាំមើលសិនអូខេថ្ងៃជីចុងក្រោយមានជីវាពេជ្រក៏ដូចជាសារលើកទឹកចិត្តទៅដល់ពុកម៉ែបងប្អូនដែលកំពុងទៅទស្សនានៅការផ្សាយរបស់យើងនៅលើកញ្ចក់ទូរទស្សន៍ BTV ដែរទេsinceit has been this pandemic that is hitting us
I think we should all stay safe and happy. And I want to say thank you to all my fans, to all my friends and family. I'm going to put my bump on kantor ni kena lang chat. Hi, ni kiam chine. I like by second runner up. Ni kiam pichi sabay chay rup hup mentin. Hi, na amadek pang dai. I'm going to run to all my aunts and uncles that are all the way from America supporting me here in Cambodia. I feel so happy and grateful and thankful. Thank you so much. And please stay safe under COVID-19 restrictions. Thank you. Cô bên chợ đại thá cả nhà ngân mạt đi nâng đầm nang ao bờ tây cang phước chi chùa rùm đỏ quân không cam vị thị bờ bờ cả nhà chạm cà ba lơ ti chật sấp đại nâng bờ bờ tới nơi không khai nuôi chăn bị bò mà phải mua thảm một mình nơi tí cà rồng Israel.